តើការតែងភាគហ៊ុនរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជាបន្តបន្តពីសំណាក់ធនាគារបរទេសវាជារឿងល្អឬជារឿងអាក្រក់សម្រាប់វិស័យហិរញ្ញវត្ថុនៅកម្ពុជាការផ្លាស់ប្តូរខ្សែច្រវាក់ផលិតកម្មទូរស័ព្ទ iPhone របស់ Apple ធ្វើឲ្យទីក្រុងមួយរបស់ចិនមានសភាពស្ងាត់ជ្រងំមូលនិធិរូបិយវត្ថុអន្តរជាតិប្រមាណថាការបែកបាក់រវាងមហាយុទ្ធចិននិងលោកខាងលិចកំពុងគំរាមកំហែងដល់សេដ្ឋកិច្ចពិភពលោកសម្ភារជាមួយសារព័ត៌មាន Cambodia លោកអឿនសធិរ័នប្រធាននាយកប្រតិបត្តិក្រុមហ៊ុន Credit Bureau Cambodia បានគូបញ្ជាក់ថានៅក្នុងអំឡុងពេលដែលកម្ពុជាក៏ដូចជាពិភពលោកទទួលរងនឹងការឆ្លងរីករាលដាលនៃជំងឺ COVID-19 និងឥទ្ធិពលពីវិបត្តិសកលនានាចំនួនអ្នកខូចប្រវត្តិឥណទានដែលគេនិយមហៅថាខូច CBC មានការកើនឡើងគួរឲ្យកត់សម្គាល់ប៉ុន្តែក្រោយរាជរដ្ឋាភិបាលកម្ពុជាប្រកាសបើកសកម្មភាពសង្គមនិងសេដ្ឋកិច្ចឡើងវិញចំនួនអ្នកខូចប្រវត្តិឥណទានក៏មានការថយចុះមកវិញផងដែរបើតាមលោកអឿសធិរ័នខូចប្រវត្តិឥណទានសំដៅដល់អតិថិជនដែលមានការបង់សងត្រឡប់យឺតលើពី90ថ្ងៃឬត្រូវបានលុបចេញពីបញ្ជីយ៉ាងណាមិញផ្នែកដឹកនាំរួមនេះស្នើឲ្យពលរដ្ឋកំចាត់ទុក CBC ជាបញ្ជីខ្មៅព្រោះ CBC ជាស្ថាប័នមួយដែលគ្រប់គ្រងប្រព័ន្ធទិន្នន័យប្រតិបត្តិការឥណទានរបស់បណ្ដាធនាគារនិងគ្រឹះស្ថានហិរញ្ញវត្ថុនានានៅកម្ពុជាទាំងភាពវិជ្ជមាននិងអវិជ្ជមានខ្ញុំគិតថាដូចយើងបាននិយាយមុននឹងតិចថាប្រហែលជាយើងចង់មើលថាតើពាក្យខូចហ្នឹងវាបានន័យថាម៉េចប្រហែលជាគេអាចសំដៅទៅលើការបងសងយឺតផលិតជនហ្នឹងណាប៉ុន្តែបើសិនជាយើងនិយាយតាក់ទងវិស័យរញ្ញវត្ថុផងយើងវិញយើងគិតថាវាពិតជាមានការប៉ះពាល់មែនបន្ទាប់ពីការកើនឡើងនៃ COVID-19 ជាមួយនឹងក្រោយហ្នឹងបើសិនជាយើងក្រឡេកមើលនៅក្នុងវិស័យផងយើងដែលយើងអាចវាស់វែងតាមរយៈឥណទានដែលគាត់យឺតយ៉ាងនៅក្នុងការបងសងក្នុងរយៈពេល30ថ្ងៃបើសិនជាយើងនិយាយនៅក្នុងវិស័យគេអាចមើលថាតើយឺតយ៉ាវ30ថ្ងៃឬ90ថ្ងៃអញ្ចឹងខ្ញុំអាចលើកលើចំណុចមួយដែលយឺតយ៉ាវក្នុងការបងសង30ថ្ងៃចុះមុនកូវីដតាមពិតនៅក្នុងវិស័យផងយើងការយឺតយ៉ាវក្នុងការបងសង30ថ្ងៃប្រហែលជាក្រោម 1% យ៉ាងហ្នឹងណាបាទអញ្ចឹងហើយបាទវាល្អមែនតើប៉ុន្តែសឹងតែល្អជាងនៅក្នុងតំបន់ផងយើងទៅទៀតបាទហើយប៉ុន្តែត្រូវឲ្យវិបត្តិកូវីដកើនឡើងវាប៉ះពាល់ទាំងអស់មិនមែនតែប្រទេសកម្ពុជាទេសកលលោកទាំងមូលអញ្ចឹងវានឹងធ្វើឲ្យអឥណទាននៅក្នុងការយឺតយ៉ាវនៅក្នុងការបងសងនោះក៏វាកើនឡើងដែរអញ្ចឹងវាអាចកើនឡើងរហូតដល់ 3% ហើយវាកើនឡើងរហូតដល់បំលាច់ឆ្នាំចុងក្រោយនេះប្រហែលជាខែធ្នូឆ្នាំ2023ចុងក្រោយនេះវាកើនឡើងរហូតដល់ 6% នៅក្នុងវិស័យយានទាំងមូលបាទហើយអ្វីពលរដ្ឋដែលជាអ្នកប្រើប្រាស់កម្ចីចាំបាច់តាមដានប្រតិបត្តិការឥណទានរបស់ខ្លួនតើវាផ្ដល់អត្ថប្រយោជន៍អ្វីខ្លះឆ្លើយតបនឹងសំណួរនេះលោកអឿសធិរ័នបានបកស្រាយថាការតាមដានប្រតិបត្តិការឬប្រវត្តិឥណទានអាចធ្វើឲ្យពលរដ្ឋដឹងពីសុខុមាលភាពហិរញ្ញវត្ថុនិងអាចកែតម្រូវលើបញ្ហាខ្វះខាតមួយចំនួនប៉ុន្តែសំណួរសួរថាបើសិនជាយើងអត់ល្អហើយតើយើងគួរធ្វើម៉េចអាហ្នឹងថាតើយើងអស់ផ្លូវដើរឬក៏មិនខ្ញុំជឿថាមិនអស់ផ្លូវដើរទេបងអាហ្នឹងណាជាទូទៅយើងតែងតែផ្ដល់យោបល់ថាគាត់គួរទៅមើលថាតើហេតុអីបានជាធ្វើឲ្យគាត់មានប្រវត្តិឥណទានមិនសូវល្អហេតុអីបានធ្វើឲ្យគាត់នឹងបងសងយឺតយ៉ាវអាហ្នឹងណាថាតើមកពីគាត់រវល់ការងារអញ្ចឹងហើយវាធ្វើឲ្យគាត់ខកខាននៅក្នុងការបងសងឬដោយសារតែគាត់មានបំណុលច្រើនពេកដែលគាត់ពិបាកលទ្ធភាពអាហ្នឹងណាអញ្ចឹង
បើសិនជាបញ្ហាមួយណាដោះស្រាយតាមនឹងបើសិនជាបញ្ហាទី1ដែលគាត់ប្រាប់ថារវល់គាត់ទៅរៀបស្គិតយកឡើងវិញដើម្បីធ្វើម៉េចអាចបងសងឲ្យទាន់ពេលវេលាដោយសារតើលើការបងសងយើងអាចធ្វើទៅតាមប្រព័ន្ធធនាគារដែលលឿនជាងមុនល្អជាងមុនណាទុយទៅវិញបើសិនជាគាត់មានបំណុលច្រើនពេកដែលធ្វើឲ្យគាត់ពិបាកលទ្ធភាពនៅក្នុងការបង់សងអាហ្នឹងប្រហែលជាយើងជំរុញឲ្យគាត់សិក្សាឡើងវិញថាតើគាត់អាចនិយាយជាមួយនឹងស្ថាប័នគឺស្ថានរញ្ញធម៌បានរបៀបម៉េចក៏ថាបើសិនជាគាត់មានបំណុលដូចបងជំរាបមិញថា4 5ខ្សែឧទាហរណ៍គួរតែកាត់ខ្សែណាខ្លះអាហ្នឹងណាព្រោះបើសិនជាថាយើងអាចមានលទ្ធភាពបង់បានតែ2ខ្សែទេថាតើតែ2ខ្សែហ្នឹងល្មមហើយឬក៏មិនអាហ្នឹងណាអញ្ចឹងចុងក្រោយត្រូវសម្រួលអាហ្នឹងហើយព្យាយាមបង់ឲ្យទាន់ពេលវេលាចាប់ពីពេលនឹងតទៅអាហ្នឹងណាយោងតាមរបាយការណ៍របស់ CBC កត់ត្រឹមដំណាច់ឆ្នាំ2023មានប្រជាជនកម្ពុជាប្រមាណ75លានគណនីកំពុងប្រើប្រាស់កម្ចីនៅតាមគ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុទូទាំងប្រទេសដែលមានទំហំទឹកប្រាក់ជាង 57,000 លានដុល្លារឬជាង 180% នៃផលិតផលក្នុងស្រុកសរុបដែលមានប្រជាជនប្រើប្រាស់ប្រមាណជាង 3.8 លានគណនីជាមួយគ្នានេះអត្រាឥណទានមិនដំណើរការក្នុងវិស័យនេះក៏មានការកើនឡើងផងដែរកាលពីឆ្នាំ2023ដោយមានក្នុងអត្រា 5.4%លោកកាំងតុងីប្រធានយុគឋានទំនាក់ទំនងនិងជាអ្នកនាំពាក្យសមាគមមីក្រូហិរញ្ញវត្ថុបានចាត់ទុកការទិញភាគហ៊ុន 100% របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុពីសំណាក់ធនាគារតៃវ៉ាន់ Sinopark គឺបានបង្ហាញពីភាពចាស់ទុំនិងការជឿទុកចិត្តរបស់វិនិយោគិនបរទេសមកលើវិស័យហិរញ្ញវត្ថុកម្ពុជាអ្នកជំនាញរូបនេះជឿជាក់ថាក្រោយការលក់ភាគហ៊ុនឲ្យក្រុមហ៊ុនតៃវ៉ាន់នេះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញើអមរិតនិងវិវត្តខ្លួនទៅជាគ្រឹះស្ថានធនាគារពាណិជ្ជក្នុងរយៈពេលមធ្យមណាមួយនាពេលអនាគតលោករំពឹងថាចំនួនគ្រឹះស្ថានហិរញ្ញវត្ថុនៅកម្ពុជានឹងមានការថយចុះតាមរយៈការរួមបញ្ចូលគ្នារវាងស្ថាប័នមួយជាមួយនឹងស្ថាប័នមួយទៀតដែលនឹងធ្វើឲ្យវិស័យហិរញ្ញវត្ថុកាន់តែមានភាពប្រកួតប្រជែងខ្ពស់ក្នុងការផ្តល់សេវាឥណទាននិងទទួលប្រាក់បញ្ញើ20ឆ្នាំចុងក្រោយនេះយើងមានការអភិវឌ្ឍខ្លាំងអញ្ចឹងយើងមកដល់ដំណាក់កាលមួយយើងហៅថាទីផ្សារចាស់ទុំហើយអញ្ចឹងទីផ្សារចាស់ទុំមានន័យថាអ្នកផ្តល់សេវាច្រើនការប្រកួតប្រជែងក៏មានកម្រិតច្រើនដែរអញ្ចឹងពេលនេះគឺជាពេលដែលអ្នកផ្ដល់សេវាទាំងអស់នោះគាត់ត្រូវចាប់ផ្ដើមប្រកួតប្រជែងហើយយើងរំពឹងថានឹងមានការរួមរងគ្នាមានន័យថាចំនួនគ្រឹះស្ថានអាចនឹងថយចុះដោយសារពួកគាត់ត្រូវរួមបញ្ចូលគ្នាដោយសារតែការប្រកួតប្រជែងកាន់តែខ្លាំងអញ្ចឹងតម្រូវឲ្យគាត់ប្រកួតប្រជែងត្រូវតែមាន efficiency ឬក៏ការផ្ដល់សេវាប្រកបដោយប្រសិទ្ធភាពអញ្ចឹងការផ្ដល់សេវាប្រកបដោយប្រសិទ្ធភាពតើតែគ្រឹះស្ថានគាត់ធំបើគ្រឹះស្ថានគាត់តូចអញ្ចឹងគាត់ត្រូវចំណាយលើថ្លៃប្រតិបត្តិការថ្លៃប្រព័ន្ធថ្លៃ system ថ្លៃអីវិច្រើនដែលធ្វើឲ្យគាត់ពិបាកប្រកួតប្រជែងអញ្ចឹងគាត់ត្រូវតែរួមរងគ្នាឬក៏ពង្រីកឲ្យធំហើយវាជានិន្នាការទូទៅទេនៅពេលដែលទីផ្សារមួយមានភាពចាស់ទុំមានភាពរឹងមាំមានទំនុកចិត្តខ្ពស់អញ្ចឹងធនាគារឬក៏ព្រឹទ្ធស្ថានក្នុងតំបន់ឬក៏ក្រុមហ៊ុនអន្តរជាតិហ្នឹងគេនឹងចាប់ដើមចូលមកក្នុងទីផ្សារហ្នឹងហើយនៅមួយរយៈចុងក្រោយយើងសង្កេតឃើញមានក្រុមហ៊ុននិងធនាគារបរទេសមួយចំនួនបានទិញយកភាគហ៊ុនរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅកម្ពុជាជាក់ស្ដែងកាលពីពេលថ្មីៗធនាគាររបស់កូរ៉េខាងត្បូងគុកមីនបានទិញយកភាគហ៊ុនរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រាសាហើយបានវិវត្តខ្លួនជាធនាគារពាណិជ្ជជាមួយឈ្មោះថ្មី KB ប្រាសាយ៉ាងណាមិញលោកកាំងតុងីបានចាត់ទុកការទិញយកភាគហ៊ុនរបស់គ្រឹះស្ថានហិរញ្ញវត្ថុ
ក្នុងស្រុកពីសំណាក់ក្រុមហ៊ុនឬធនាគារបរទេសនេះវាជាចំណុចវិជ្ជមានមួយសម្រាប់វិស័យហិរញ្ញវត្ថុរបស់កម្ពុជាត្បិតថាការទិញភាគហ៊ុននេះវាជាផ្នែកមួយជួយទាក់ទាញទុនវិនិយោគនិងបច្ចេកវិទ្យាថ្មីៗមកកាន់ប្រទេសកម្ពុជាបើតាមលោកកាំងតុងងីការទិញភាគហ៊ុនរបស់គឺស្ថានហិរញ្ញវត្ថុក្នុងស្រុកពីសំណាក់ក្រុមហ៊ុនបរទេសនេះមិនមែនកើតមានតែនៅកម្ពុជានោះទេពលគឺបញ្ហានេះបានកើតឡើងនៅតាមប្រទេសនានាទាំងនៅក្នុងតំបន់និងលើពិភពលោកវាមិនមែនតែនៅកម្ពុជាទេយើងសិក្សាពីប្រវត្តិប្រទេសឯគេអភិវឌ្ឍមុនយើងដូចជាម៉ាឡេដូចជាថៃអីហ្នឹងក៏មានទយល់ក៏វៀតណាមហ្នឹងក៏មានចរន្តដូចគ្នាដែរនៅពេលដែរទីផ្សារហ្នឹងវារឹងមាំទៅមានទំនុកចិត្តខ្ពស់អញ្ចឹងអន្តរជាតិគេចាប់បានចូលមកហើយបាទបាទអញ្ចឹងការចូលរួមពីភាគីអន្តរជាតិវាមានផ្ដល់ចំណេញទីមួយគឺគេមកគឺយកទុនមកអញ្ចឹងវាធ្វើឲ្យការផ្ដល់សេវាយើងហ្នឹងវាមានការគាត់កាន់តែមានទុនធំជាងមុនទី2គេនៅកម្រិតអន្តរជាតិគេកម្រិតអីហ្នឹងគឺគេមានបច្ចេកវិទ្យាគេមានជំនាញភាសាល្អល្អច្រើនដែលគេអាចចូលមកជួយក្រុមហ៊ុនក្នុងស្រុកយើងដើម្បីឲ្យយើងអាចមានភាពប្រកួតប្រជែងកាន់តែខ្ពស់ហើយមែនតើទៅក្នុងឥឡូវយើងចង់ slow ទៅពីមុនប្រហែលជា5ទៅ10 5ឆ្នាំមុនជាងហ្នឹង10ឆ្នាំមុនហ្នឹងយើងមានឃើញការហូរចូលនៃទនីកាបរទេសចូលក្នុងទីផ្សារជាច្រើនជាងបច្ចុប្បន្នទៅទៀតនេះសិតតែជានិន្នាការធម្មតានៃទីផ្សារសកលណាគូបញ្ជាក់ថាក្រុមហ៊ុន Sinopark Holdings របស់ Taiwan ដែលជាក្រុមហ៊ុនមេរបស់ធនីកា Sinopark កាលពីថ្ងៃទី4ខែឧសភាបានចេញសេចក្តីប្រកាសព័ត៌មានមួយពីការអនុម័តដោយក្រុមប្រឹក្សាភិបាលរបស់ខ្លួនលើការទិញយកភាគហ៊ុន 100% របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតក្នុងតម្លៃប្រហែល$543 លានការទិញភាគហ៊ុននេះនឹងធ្វើឡើងជា3ដំណាក់កាលដោយដំណាក់កាលទី1ក្រុមហ៊ុននឹងទិញយក 80% ក្នុងតម្លៃប្រហែល$435 លានហើយបន្តមកនឹងទិញយក10%ទៀតនៅចុងឆ្នាំទី1និង 10% ទៀតនឹងទិញយកនៅចុងឆ្នាំទី2ក្រុមហ៊ុននេះបានបញ្ជាក់ថាការសម្រេចចិត្តទិញយកភាគហ៊ុនរបស់អមរិតទាំងស្រុងនេះគឺស្របតាមយុទ្ធសាស្ត្ររបស់ខ្លួនក្នុងការបង្កើនប្រាក់ចំណូលពីប្រតិបត្តិការនៅក្រៅប្រទេសនិងពង្រីកវត្តមាននៅក្នុងទីផ្សារអន្តរជាតិគិតត្រឹមថ្ងៃទី31ខែធ្នូឆ្នាំ2023គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតមានសាខាចំនួន150នៅទូទាំងប្រទេសកម្ពុជាជាមួយទ្រព្យសកម្មប្រមាណ$2,000,000បើគ្មានការប្រែប្រួលណាមួយទេសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជារួមជាមួយស្ត្រីទី1របស់កម្ពុជានិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់របស់កម្ពុជាទៅបំពេញទស្សនកិច្ចនៅប្រទេសកូរ៉េខាងត្បូងនៅអំឡុងពាក់កណ្តាលខែឧសភានេះដើម្បីពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មនិងទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរឲ្យកាន់តែល្អប្រសើរបន្ថែមទៀតពាក់ព័ន្ធនឹងដំណើរទស្សនកិច្ចនេះអ្នកអង្គការលំហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាបានប្រាប់ Cambodia ថានៅក្នុងអំឡុងបំពេញទស្សនកិច្ចរបស់សម្តេចធិបតីហ៊ុនម៉ាណែតនៅប្រទេសកូរ៉េខាងត្បូងសភាពាណិជ្ជកម្មកម្ពុជាត្រៀមរៀបចំវេទិកាធុរកិច្ចកម្ពុជាកូរ៉េនិងចុះអនុស្សរណៈនៃការយោគយល់គ្នារវាងសភាពាណិជ្ជកម្មកម្ពុជាជាមួយសភាពាណិជ្ជកម្មឧស្សាហកម្មកូរ៉េនៅក្នុងដំណើរបំពេញទស្សនកិច្ចនេះដែរប្រតិភូរីរដ្ឋាភិបាលកម្ពុជានឹងធ្វើទស្សនកិច្ចទៅកាន់ក្រុមហ៊ុន Samsung និងទៅមើលរោងចក្រចម្រាញ់ប្រេងពីក្រុងស្វាយចន្ទីនឹងការចូលរួមសម្ដែងសម្ដាល់ជាមួយពលរដ្ឋខ្មែរដែលធ្វើការនិងរស់នៅប្រទេសកូរ៉េខាងត្បូងផងដែរដំណើរគណៈប្រតិភូសភាពាណិជ្ជកម្មកម្ពុជាដែលអមដំណើរដោយអ្នកអង្គការកិត្តិមានប្រធានសភាពាណិជ្ជកម្មកម្ពុជាអមដំណើរសម្ដេចធិបតីហ៊ុនម៉ាណែតទៅបំពេញទស្សនកិច្ចជាផ្លូវការនៅកូរ៉េសាននេះ
យើងចំកម្មវិធីសភាពនិកម្មយើងមានរបៀបវារៈចំនួន3ដែលសំខាន់ទី1គឺវេទិកាធុរកិច្ចកម្ពុជាកូរ៉េបាទដែលក្រោមអធិបតីភាពរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតទី2យើងមានចុះ MOU ជាមួយនឹងសភាពាណិជ្ជកម្មឧស្សាហកម្មកូរ៉េបាទហើយទី3គឺដំណើរទស្សនកិច្ចទៅកាន់ក្រុមហ៊ុន Samsung Innovation បាទជាចាំទៅមើលរោងចក្រចម្រាញ់ប្រេងក្រស្វាយចន្ទទីបាទរបស់កូរ៉េហើយមួយទៀតគឺយើងទៅមើលកាវិទ្យាស្ថានរបស់គេបាទហើយក្នុងនោះក៏មានការចូលរួមអបអរសាទរនិងជំនួបជាមួយប្រជាពលរដ្ឋកូរ៉េរបស់យើងក្រោមអធិបតីភាពរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតផងដែរដោយឡែកលោកបណ្ឌិតកឹមភៀប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិកម្ពុជានៃរាជបណ្ឌិតសភាកម្ពុជាយល់ឃើញថាដំណើរទស្សនកិច្ចរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាទៅកាន់ប្រទេសកូរ៉េខាងត្បូងនេះវានឹងជួយពង្រឹងនិងពង្រីកទំនាក់ទំនងទ្វេភាគីកម្ពុជាកូរ៉េឲ្យកាន់តែមានភាពល្អប្រសើរថែមមួយកម្រិតទៀតសម្រាប់អ្នកជំនាញរំនេះថ្នាក់ដឹកនាំនៃប្រទេសទាំងពីរគួរតែជំរុញលើកកម្រិតទំនាក់ទំនងការទូតជាមួយគ្នាឲ្យឈានដល់កម្រិតភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដើម្បីគ្រប់គ្រងគ្នាទៅវិញទៅមកនៅក្នុងតំបន់និងពិភពលោកទន្ទឹមនេះលោកបណ្ឌិតកឹមភៀបានគូបញ្ជាក់ថាការបំពេញទស្សនកិច្ចផ្លូវការរបស់សម្ដេចហ៊ុនម៉ាណែតនឹងជួយទាក់ទាញអ្នកវិនិយោគមកកម្ពុជាបន្ថែមទៀតផងដែរការរៀបចំវេទិកាធុរកិច្ចនេះអាចនឹងជាការជំរុញការទាក់ទាញការវិនិយោគបន្ថែមពីកូរ៉េមកកាន់កម្ពុជាជាអ្នកជាលក្នុងដំណើរទស្សនកិច្ចរបស់សម្ដេចធិបតីនាយរដ្ឋមន្ត្រីទៅកាន់បរទេសគឺលោកតែងតែភ្ជាប់យ៉ាងសំខាន់នៅរបៀបវរៈមួយគឺរបៀបវរៈសេដ្ឋកិច្ចដែលលោកធ្វើការទូតសេដ្ឋកិច្ចលោកតែងតែទាក់ទាញការវិនិយោគពីបរទេសមកកាន់កម្ពុជាជំរុញពាណិជ្ជកម្មទ្វេភាគីទាក់ទាញរកជំនួយសម្រាប់ការអភិវឌ្ឍផ្សេងផ្សេងអញ្ចឹងជាសរុបមកខ្ញុំមានសុតិធិនិយមសម្រាប់ដំណើរទស្សនកិច្ចនេះអាចនឹងនាំមកនៅផ្លែផ្កាសម្រាប់ប្រទេសកម្ពុជានិយាយដូចឡែកនិងសម្រាប់ប្រទេសទាំងពីរនិយាយជារួមទាំងទិដ្ឋភាពនយោបាយយុទ្ធសាស្ត្រសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគទេសចរនិងជំនួយអភិវឌ្ឍន៍ផ្សេងផ្សេងបើយោងតាមរបាយការណ៍របស់គណៈនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជានៅ3ខែដំបូងឆ្នាំ2024នេះការដោះដូរពាណិជ្ជកម្មរបស់កម្ពុជាជាមួយប្រទេសកូរ៉េខាងត្បូងសម្រេចបានក្នុងទំហំទឹកប្រាក់សរុបជាង193លានដុល្លារកើនឡើងជាង 6% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023ក្នុងនោះការនាំចេញទំនិញរបស់កម្ពុជាទៅកាន់កូរ៉េខាងត្បូងសម្រេចបានក្នុងទំហំទឹកប្រាក់ជាង78លានដុល្លារកើនឡើងជាង 7% ខណៈការនាំចូលទំនិញពីទីផ្សារកូរ៉េមកកម្ពុជាវិញមានទំហំទឹកប្រាក់115លានដុល្លារកើនឡើងជាង 5%ក្រុមអ្នកជំនាញក្នុងវិស័យហិរញ្ញវត្ថុនិងសេដ្ឋកិច្ចបានចាត់ទុកការទិញលក់ភាគហ៊ុនរវាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក្នុងស្រុកជាមួយធនាគារឬក្រុមហ៊ុនហិរញ្ញវត្ថុបរទេសគឺជានិន្នាការទូទៅដែលតែងតែកើតមានឡើងនៅតាមបណ្ដាប្រទេសនីមួយៗនៅលើពិភពលោកពោលគឺបញ្ហានេះមិនមែនកើតមានតែនៅប្រទេសកម្ពុជាប៉ុណ្ណោះទេការអះអាងបែបនេះរបស់ក្រុមអ្នកជំនាញសេដ្ឋកិច្ចធ្វើឡើងក្រោយមានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុធំៗមួយចំនួនបានលក់ភាគហ៊ុនរបស់ខ្លួនទៅឲ្យធនាគារបរទេស
ដូចជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុប្រសាក់លក់ភាគហ៊ុន 100% ឲ្យទៅធនាគារកូរ៉េខាងត្បូងគុកមីនហើយការពីពេលថ្មីថ្មីធនាគារស៊ីណូផាករបស់ចិនតៃវ៉ាន់ក៏បានទិញយកភាគហ៊ុន 100% របស់គ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុអមរិតផងដែរសំណួរចោទឡើងពីសាធារណជនថាតើការទិញភាគហ៊ុនរបស់គ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុពីសំណាក់ធនាគារបរទេសវាជារឿងល្អឬអាក្រក់សម្រាប់វិស័យហិរញ្ញវត្ថុកម្ពុជាឆ្លើយតបទៅនឹងសំណួរទាំងនេះលោកកាំងតុងអ៊ីអ្នកនាំពាក្យសមាគមមីក្រូហិរញ្ញវត្ថុទាំងលោកបណ្ឌិតគីសេរីវត្តអ្នកស្រាវជ្រាវសេដ្ឋកិច្ចនិងជាប្រធានមជ្ឈមណ្ឌលសិក្សាចិននៃរាជបណ្ឌិតសភាកម្ពុជានិងលោកង៉ែតជូដែលគេស្គាល់ថាជាអ្នកជំនាញផ្នែកហិរញ្ញវត្ថុមួយរូបនៅកម្ពុជាសុទ្ធតែបានអះអាងស្រដៀងគ្នាថាការចូលរួមវិនិយោគរបស់ធនាគារបរទេសតាមរយៈការទិញភាគហ៊ុន 100% របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក្នុងស្រុកគឺជារឿងល្អមួយសម្រាប់វិស័យហិរញ្ញវត្ថុរបស់កម្ពុជាហើយអ្វីបានថាល្អវាជារឿងល្អក៏ដោយសារតែតាមរយៈវត្តមានរបស់ធនាគារបរទេសដែលមានប្រភពទុនរឹងមាំទាំងអស់នេះវាមិនត្រឹមតែជួយពំនាំទុនវិនិយោគពីបរទេសមកកាន់កម្ពុជាប៉ុណ្ណោះទេថែមទាំងនាំមកនូវបច្ចេកវិទ្យាថ្មីៗសម្រាប់អភិវឌ្ឍវិស័យធនាគារនិងមីក្រូហិរញ្ញវត្ថុរបស់កម្ពុជាឲ្យកាន់តែមានភាពរីកចម្រើនថែមទៀតផងដែរជាពិសេសវានឹងជួយធ្វើឲ្យការផ្តល់សេវាកម្មក្នុងវិស័យនេះកាន់តែមានភាពប្រកួតប្រជែងនិងទទួលបានដើមទុនជាមួយអត្រាការប្រាក់ទាបជាងមុនផងដែរការដែលធនាគារបរទេសឬក៏អ្នកផ្ដល់ធនាគារបរទេសធនាគារធំធំក្នុងតំបន់អីហ្នឹងដែលគាត់ចូលមកក្នុងទីផ្សារក្នុងប្រទេសកម្ពុជាវាមានផលល្អទៅវិញទេគឺថានៅពេលដែលធនាគារបរទេសទាំងអស់ហ្នឹងមកគេនាំទាំងទុនគេនាំទាំងបច្ចេកវិទ្យាគេនាំទាំងបច្ចេកទេសល្អល្អដែលចូលមកក្នុងទីផ្សារប្រទេសកម្ពុជាដើម្បីពង្រឹងនៅសេវាហិរញ្ញវត្ថុក្នុងប្រទេសកម្ពុជាក៏ដូចជាអាចធ្វើឲ្យអត្រាការប្រាក់ហ្នឹងមានភាពប្រសើរឡើងជាងមុនផងដែរពីព្រោះបទពិសោធន៍ក៏ដូចជាជំនាញធនធានដែលគេនាំយកមកវាអាចជួយឲ្យទីផ្សារយើងកាន់តែមានភាពប្រកួតប្រជែងអញ្ចឹងទីផ្សារប្រកួតប្រជែងមានភាពប្រកួតប្រជែងកាន់តែខ្ពស់វាជួយឲ្យអ្នកប្រើប្រាស់កាន់តែទទួលបានសេវាដែលមានគុណភាពល្អនិងតម្លៃកាន់តែសមរម្យជាងមុនអញ្ចឹងណាអញ្ចឹងវាជារឿងល្អទៅវិញទេសម្រាប់ទីផ្សារទូទៅខ្ញុំយល់ថាវាជារឿងល្អដែលទី1គឺយើងកាត់បន្ថយថ្លៃដើមនៅក្នុងការប្រើប្រាស់ដើមទុនអញ្ចឹងបើយើងគិតពីម៉ាក្រូសេដ្ឋកិច្ចជារួមគឺវាមានលក្ខណៈប្រសើរដោយសារតែធនាគារគាត់នឹងរួមចំណែកកាត់បន្ថយនៅអត្រាការប្រាក់កាន់តែទាបជាងមុនហើយផ្ដល់រញ្ញទានរបស់គាត់កាន់តែបន្ធូរនៅភាពស្មុគស្មាញកាត់បន្ថយការចំណាយផ្សេងផ្សេងមួយចំនួនដែលធ្វើឲ្យថ្លៃដើមនៃដើមទុនមានការប្រាក់ចោះងាយស្រួលនៅក្នុងការពង្រីកការវិនិយោគការប្រកួតប្រជែងអាចធ្វើឲ្យមីក្រូហិរញ្ញវត្ថុទូទាត់នឹងអាចត្រូវប្រឈមមុខជាមួយនឹងសម្ពាធនៃការប្រកួតប្រជែងនឹងខ្លាំងខ្លះគាត់អាចត្រូវប្រឈមមុខជាមួយការខាតបង់ខ្លាំងពេកក៏អាចបាត់ទ្វារទៅវិញហើយអ្នកខ្លះក៏ត្រូវច្បាច់ទៅចូលគ្នាជាមួយនឹងស្ថាប័នមីក្រូហិរញ្ញវត្ថុឬក៏ធនាគារដទៃបាទដើម្បីឲ្យសមត្ថភាពគួតចែងរបស់ខ្លួនកាន់តែប្រសើរអញ្ចឹងអាផលចំណេញពីការប្រែប្រួលការរួមបញ្ចូលគ្នាច្បាច់ទៅចូលគ្នានេះគឺបានខ្លាំងទៅធ្វើឲ្យទីផ្សារនឹងកាន់តែមានភាពធន់បាទទីផ្សារកាន់តែមានភាពធន់ហើយកាន់តែផលិតផលហើយនឹងសេវាកម្មកាន់តែសម្បូរបែបបាទកាន់តែមានភាពងាយស្រួលដល់អតិថិជនបាទអញ្ចឹងវាចំណេញដល់សេដ្ឋកិច្ចទាំងអស់គ្នាបាទ
ពាក់ព័ន្ធនឹងការទិញលក់ភាគហ៊ុនរវាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក្នុងស្រុកជាមួយធនាគារឬក្រុមហ៊ុនហិរញ្ញវត្ថុបរទេសត្រូវបានក្រុមអ្នកជំនាញហិរញ្ញវត្ថុនិងសេដ្ឋកិច្ចខាងលើអះអាងស្រដៀងគ្នាថាកត្តាដែលជំរុញឲ្យគ្រឹះស្ថានហិរញ្ញវត្ថុមួយចំនួនសម្រាប់លក់ភាគហ៊ុនទៅឲ្យធនាគារបរទេសគឺដោយសារតែគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅកម្ពុជាភាគច្រើនមានម្ចាស់ភាគហ៊ុនជាជនជាតិបរទេសក្រោយវិវត្តខ្លួនពីអង្គការគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុខ្លះចង់អភិវឌ្ឍផលិតផលខ្លួនឲ្យកាន់តែមានភាពល្អប្រសើរនិងខ្លះទៀតខ្វះសមត្ថភាពពាក់ព័ន្ធនឹងចំណេះដឹងធនាគារដែលធ្វើឲ្យការផ្តល់សេវាកម្មរបស់ពួកគេមិនអាចប្រកួតប្រជែងជាមួយគ្រឹះស្ថានធនាគារផ្សេងបានម្យ៉ាងទៀតធនាគារបរទេសដែលមកទិញភាគហ៊ុនរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅកម្ពុជាភាគច្រើនជាម្ចាស់បំណុលរបស់គ្រឹះស្ថានទាំងនោះស្របពេលដែលពួកគេមើលឃើញពីសក្តានុពលវិនិយោគក្នុងវិស័យនេះនៅកម្ពុជានិងអត្រាការប្រាក់នៅបរទេសមានការកើនឡើងមែនតែនទៅការទិញលក់គ្រឹះស្ថានហិរញ្ញវត្ថុពីសំណាក់ធនាគារអន្តរជាតិឬក៏ធនាគារក្នុងតំបន់ហ្នឹងវាជានិន្នាការធម្មតាទេតែវាកើតឡើងនៅក្នុងប្រទេសផ្សេងៗដូចជាប្រទេសថៃម៉ាឡេឬក៏វៀតណាមអីជាដើមហ្នឹងអញ្ចឹងនៅពេលណាដែលទីផ្សារនៅក្នុងប្រទេសកំពុងអភិវឌ្ឍមួយវាចាប់ដើមមានស្ថិរភាពមានស្ថានភាពល្អមានកំណើនក៏ដូចជាទំនុកចិត្តពីបរទេសអញ្ចឹងធនាគារក្នុងតំបន់ឬក៏ធនាគារអន្តរជាតិហ្នឹងគឺគាត់ចាប់ដើមចូលមកក្នុងទីផ្សារហ្នឹងហើយហើយអញ្ចឹងពេលគាត់ចូលមកមានអ្នកខ្លះគាត់អាចចាប់ដើមថ្មីឬក៏អ្នកខ្លះគាត់ជាជាងចាប់ដើមថ្មីតែម្ដងគឺគាត់ទិញយកគឺស្ថាននៅក្នុងប្រទេសនឹងតែម្ដងអញ្ចឹងណាហើយវាកាត់ឡើងច្រើនឆ្នាំក្នុងដំណងពេល10ឆ្នាំហ្នឹងវាកាត់ឡើងច្រើនដងមកហើយមិនមែនត្រឹមតែថ្មីថ្មីនេះទេហើយដូចករណីអមរិតនេះវាជាគ្រឹះស្ថានដែលបង្កើតនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែយើងមើលម្ចាស់ភាគហ៊ុនបច្ចុប្បន្ននេះក៏មិនមែនជាខ្មែរដែរភាគច្រើនជាម្ចាស់ហ៊ុនមកពីអឺរ៉ុបឬក៏ប្រទេសលោកខាងលិចបាទចំពោះវិស័យរំខោនេះដែលយើងឃើញថាមានធនាគារបរទេសមកទិញនៅក្នុងស្រុកនេះដោយសារតែពីដើមឡើយគឺគ្រឹះស្ថានហិរញ្ញវត្ថុលោកបានទៅខ្ចីលុយពីបរទេសពីធនាគារបរទេសហ្នឹងដើម្បីយកមកឲ្យជាបរិយាខ្ចីដើម្បីយកសេវាប្រាក់ចំណេញអញ្ចឹងដោយសារតែមើលឃើញផលចំណេញរបស់វិស័យមីក្រូហិរញ្ញវត្ថុនេះហើយបច្ចុប្បន្ននេះដោយសារអត្រាការប្រាក់មានការកើនឡើងផងដែលធ្វើឲ្យគឺស្ថានរ៉ាន់ថោអាចនឹងបន្ថយការខ្ចីអញ្ចឹងដើម្បីឲ្យលូនឬក៏លុយរបស់ប្រទេសខ្លួនគឺប្រទេសកូរ៉េឬក៏ប្រទេសចិនឬតៃវ៉ាន់ដែលបានទម្លាក់លុយទិញនេះគឺមកពីគាត់ចង់បន្តនៅការបញ្ចេញមូលធនរបស់គាត់ដើម្បីចូលមកនៅក្នុងប្រទេសកម្ពុជាអញ្ចឹងការច្បាច់ទៅចូលគ្នារវាងគ្រឹះស្ថានមីក្រូរ៉ាន់ថោដែលមានអតិថិជនតូចៗមានការប្រាក់ខ្ពស់ហ្នឹងលក់ទៅឲ្យក្រុមហ៊ុនធំដែលជាធនាគារមានការប្រាក់ទាបគឺវាធ្វើឲ្យវិស័យធនាគារហ្នឹងវាមាននៅតែមានដំណើរការនិងមានភាពរីកចម្រើនហើយមានផលចំណេញច្រើននិងបន្តនិរន្តរភាពផ្ដល់ឥណទានជូនប្រជាពលរដ្ឋយើងបានទៅថែមទៀតគ្រឹះស្ថានដែលលក់នេះគឺជាគ្រឹះស្ថានដែលកើតចេញពីអង្គការដែលដើមឡើយប្រាក់នៃដើមទុនរបស់អង្គការនេះមិនមែនជាហ៊ុនរបស់ប្រធានធនាគារទេអញ្ចឹងកត្តាអ្វីខ្លះដែលជាយើងចេះតែជំរុញឲ្យយើងលក់ហើយទៅឲ្យធនាគារពាណិជ្ជបរទេសហ្នឹងគឺដូចខ្ញុំជម្រាបអញ្ចឹងទី1គឺម្ចាស់ភាគហ៊ុនរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុពេលបច្ចុប្បន្ននេះมันមានជំនាញផ្នែកខាងធនាគារពាណិជ្ជទេបាទហើយទំនោរនៃការប្រកួតប្រជែងទាមទារឲ្យមានចំណេះដឹងមានបទពិសោធន៍និងវិជ្ជាជីវៈនៅក្នុងវិស័យធនាគារហ្នឹងកាន់តែខ្ពស់បាទអញ្ចឹងគាត់ទី1ក៏មានជំនាញ
ចឹងគាត់ត្រូវលក់ទៅឲ្យម្ចាស់ភៀកហ៊ុនដែលគេមានជំនាញចឹងលក់ឲ្យធនាគារធំធំក្នុងតំបន់បានមកពីកូរ៉េមកពីចិនមកពីតៃវ៉ាន់ឯជប៉ុនឯជាដើមបាទទីហោថាប្រសាក់លក់ឲ្យ KB Bank របស់កូរ៉េចឹងទៅបាទហើយអមរិតនេះថ្មីថ្មីលក់ឲ្យ Sinopharm ទៅបាទគឺគេមានជំនាញខ្ពស់ជាងម្ចាស់ភៀកហ៊ុនបច្ចុប្បន្ននៅក្នុងវិស័យហិរញ្ញវត្ថុបាទអញ្ចឹងវាជាពេលវេលាដែលត្រូវផ្ទេរទៅឲ្យម្ចាស់ភៀកហ៊ុនដែលគេមានជំនាញមានបទពិសោធន៍មានសមត្ថភាពហិរញ្ញវត្ថុខ្ពស់ប្រសើរជាងមុនហើយក៏ជាការបំពេញបេសកកម្មរបស់ម្ចាស់ភៀកហ៊ុនពេលបច្ចុប្បន្ននេះផងដែរដែលគាត់បានបំពេញហើយអញ្ចឹងគាត់ត្រូវចាក់ចេញបាទអញ្ចឹងមូលហេតុធំធំគឺនៅកន្លែងហ្នឹងបាទជាមួយគ្នានេះដែរការពិភាក្សាថ្មីថ្មីកន្លងទៅលោកជំទាវជាសេរីទេសាភិបាលធនាគារជាតិនៃកម្ពុជាបានលើកទឹកចិត្តឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក្នុងស្រុករួមបញ្ចូលគ្នាជាមួយគ្រឹះស្ថានធនាគារក្នុងស្រុកនិងក្រៅស្រុកដើម្បីបង្កើតជាធនាគារថ្មីសម្រាប់ផ្តល់សេវានិងផលិតផលជូនអតិថិជនការលើកទឹកចិត្តបែបនេះក៏ដោយសារលោកជំទាវយល់ឃើញថាការរួមបញ្ចូលគ្នារវាងធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនេះនឹងជួយពង្រឹងស្ថិរភាពនិងភាពធន់របស់គ្រឹះស្ថានតាមរយៈការកានឡើងនៃទ្រព្យសកម្មនិងប្រាក់បញ្ញើការបង្កើនលទ្ធភាពទទួលបានប្រភពហិរញ្ញវត្ថុដែលមានភាពងាយស្រួលនិងចម្រុះជាងមុនការកាត់បន្ថយការចំណាយការពង្រីកទីផ្សារនិងពិពិធកម្មផលិតផលនិងសេវាកាន់តែសម្បូរបែបសម្រាប់អតិថិជនជាពិសេសសម្រាប់សហគ្រាសធុនតូចនិងមធ្យមដែលការនេះនឹងគាំទ្រដល់កំណើនបរិយាបន្នហិរញ្ញវត្ថុនៅកម្ពុជាផងដែរលើពីនេះទៅទៀតការរួមបញ្ចូលនៃធុរកិច្ចក្នុងវិស័យធនាគារនឹងផ្ដល់លទ្ធភាពប្រមូលផ្ដុំនៅធនធានមនុស្សដែលមានជំនាញកាន់តែប្រសើរនិងពង្រឹងធនធានហិរញ្ញវត្ថុកាន់តែធំនិងរឹងមាំព្រមទាំងបង្កើននូវប្រសិទ្ធភាពនិងប្រសិទ្ធផលការងារដែលជាគ្រឹះសម្រាប់ពង្រឹងភាពធន់របស់គ្រឹះស្ថានក្នុងន័យនេះថ្នាក់ដឹកនាំធនាគារជាតិនៃកម្ពុជាក៏បានលើកទឹកចិត្តឲ្យមានការរួមបញ្ចូលគ្នានៅធុរកិច្ចក្នុងវិស័យធនាគារឲ្យកាន់តែច្រើនថែមទៀតផងគូបញ្ជាក់ថាការពិពេថ្មីថ្មីនេះធនាគារតៃវ៉ាន់ Sinopharm បានប្រកាសទិញយកភាគហ៊ុន 100% របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតក្នុងតម្លៃប្រមាណ543លានដុល្លារអាមេរិកការទិញយកភាគហ៊ុនរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតនេះត្រូវបានក្រុមហ៊ុន Sinopharm Holdings អះអាងថានឹងធ្វើឡើងជា3ដំណាក់កាលដោយដំណាក់កាលទី1ក្រុមហ៊ុននឹងទិញយក 80% ក្នុងតម្លៃប្រហែល435លានដុល្លារហើយបន្តមកនឹងទិញយក 10% ទៀតនៅចុងឆ្នាំទី1ហើយ 10% ទៀតនឹងទិញយកនៅចុងឆ្នាំទី2កំពូលមហាសេដ្ឋីអាមេរិក Warren Buffett ដែលមានទ្រព្យសម្បត្តិរហូតដល់ទៅ139,000លានដុល្លារបានលើកឡើងកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅអំឡុងកិច្ចប្រជុំម្ចាស់ភាគហ៊ុនប្រចាំឆ្នាំរបស់ក្រុមហ៊ុនលោកនៅទីក្រុង Oklahoma ស្រុតអាមេរិកថាលោកយល់ថារដ្ឋាភិបាលអាមេរិកអាចនឹងដំឡើងពន្ធដារបន្ថែមទៀតដើម្បីប៉ះពើអនុភាពសារពើពន្ធឬការចំណាយធំជាងចំនួនលោកបានបន្ថែមថារដ្ឋាភិបាលអាមេរិកនឹងសម្រេចនៅថ្ងៃណាមួយក្នុងពេលដ៏ខ្លីខាងមុខដើម្បីកាត់បន្ថយទំហំអនុភាពសារពើពន្ធខណៈដែលខ្លួនមិនចង់កាត់បន្ថយការចំណាយនៅក្នុងការព្យាករណ៍ថវិការយៈពេលវែងចុងក្រោយបំផុតរបស់ខ្លួនការអរិយាល័យថវិការសហភាពអាមេរិកបានប៉ាន់ប្រមាណថាអនុភាពថវិការរបស់រដ្ឋាភិបាលសហព័ន្ធអាមេរិកនឹងកើនឡើងពី 5.5% នៃផលិតផលក្នុងស្រុកសរុបក្នុងឆ្នាំសារពើពន្ធ2024ឈានដល់ 8.5% ក្នុងឆ្នាំសារពើពន្ធ2025ស្ថ
ានភាពអោនភាពសារពើពន្ធរបស់សហរដ្ឋអាមេរិកត្រូវបានរំពឹងថានឹងកាន់តែយ៉ាប់យ៉ឺនប្រសិនបើវិធានការបញ្ចុះពន្ធដែលត្រូវបានដាក់ចេញក្នុងឆ្នាំ2017នឹងត្រូវបន្តជាថ្មីនៅឆ្នាំក្រោយនៅពេលសាកសួរថាតើលោកមានការព្រួយបារម្ភអំពីកម្រិតបំណុលដែលចេះតែកើនឡើងរបស់រដ្ឋាភិបាលអាមេរិកឬក៏លោក Warren Buffett ឆ្លើយថាអ្វីដែលលោកព្រួយបារម្ភនោះគឺអោនភាពសារពើពន្ធលើសពីទំហំទីផ្សាររដ្ឋាភិបាលខណៈដែលពេលនេះអោនភាពសារពើពន្ធមានទំហំជិត27ត្រីលានដុល្លារទៅហើយនោះលោកបានគូបញ្ជាក់ថាគោលនយោបាយសារពើពន្ធអាចនឹងកាន់តែពិបាកទោះបីជាទីផ្សារផ្ដោតលើវិធានការបន្តរបស់ធនាគារកណ្ដាលអាមេរិកនៅក្នុងការដោះស្រាយបញ្ហាអតិផរណាយ៉ាងណាក្ដីការផ្លាស់ប្ដូរខ្សែច្រវាក់ផលិតកម្មទូរស័ព្ទ iPhone របស់ Apple ធ្វើឲ្យទីក្រុងមួយរបស់ចិនមានសភាពស្ងាត់ជ្រងំសួនឧស្សាហកម្មរបស់ក្រុមហ៊ុន Foxconn ដែលជាអ្នកគ្រប់គ្រងផលិតផលឲ្យក្រុមហ៊ុន Apple នៅទីក្រុង Nanning នៅតំបន់ Guangxi ត្រូវបានគេបោះបង់ចោលដែលវាបានជះឥទ្ធិពលអវិជ្ជមានយ៉ាងខ្លាំងដល់សេដ្ឋកិច្ចក្នុងស្រុកដោយសារការផលិតទូរស័ព្ទ iPhone កំពុងតែងាកចេញឆ្ងាយពីប្រទេសចិននេះខ្ញុំតាមការចុះផ្សាយដោយសារមានអន្តរជាតិធំធំជាច្រើនសួនឧស្សាហកម្មរបស់ក្រុមហ៊ុន Foxconn ដែលធ្លាប់ជាចំណុចស្នូលនៃសេដ្ឋកិច្ចរបស់ទីក្រុង Nanning ឥឡូវនេះបានប្រែជាស្ងាត់ជ្រងំគណៈផ្លូវនិងអាគារលំនៅឋាននៅជុំវិញឧស្សាហកម្មនេះនៅទំនេរច្រើនទោះបីជាអាគារផ្ទះល្វែងនៅក្បែរសួនឧស្សាហកម្មនេះនៅទំនេរច្រើននិងមានការលក់បញ្ចុះតម្លៃក៏ពិតមែនតែហាក់ស្ងាត់អតិថិជនទៅទិញផ្ទះនៅតំបន់នោះការនោះគឺដោយសារតែតំបន់នេះបានបាត់បង់ចំណាប់អារម្មណ៍របស់មហាជនគណៈដែលបុគ្គលិកភាគច្រើននៅឧស្សាហកម្មនេះកំពុងចាក់ចេញជាបណ្ដាបណ្ដាប្រភពពីប្រជាពលរដ្ឋមូលដ្ឋានម្នាក់បាននិយាយថាកាលពីប្រមាណឆ្នាំមុនសួនឧស្សាហកម្មនៅក្នុងទីក្រុងនេះមានភាពរីកចម្រើនយ៉ាងខ្លាំងដោយមានកម្លាំងពលកម្មចំនួន 50,000 នាក់ហើយបានប្រើប្រាស់ធនធានយ៉ាងច្រើនដើម្បីទ្រទ្រង់ឧស្សាហកម្មមួយនេះប៉ុន្តែដោយសារតែមានការសម្រេចចិត្តជាយុទ្ធសាស្ត្ររបស់ក្រុមហ៊ុន Apple នៅក្នុងការផ្លាស់ប្ដូរផលិតកម្មចេញពីប្រទេសចិនធ្វើឲ្យទីក្រុង Nanning បានក្លាយជាកន្លែងដំបូងគេដែលត្រូវប្រឈមមុខនឹងការផ្លាស់ប្ដូរខ្សែច្រវាក់ផលិតកម្មនេះព្រោះក្រុមហ៊ុន Foxconn នឹងត្រូវអនុវត្តមុនគេក្រុមហ៊ុន Foxconn ដែលជាក្រុមហ៊ុនផ្គត់ផ្គង់ដ៏ចម្បងរបស់ក្រុមហ៊ុន Apple កំពុងផ្លាស់ប្ដូរខ្សែច្រវាក់ផលិតកម្មរបស់ខ្លួនទៅកាន់ប្រទេសអាស៊ីមួយចំនួនចំពេលដែលភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងចិនកំពុងឡើងកម្ដៅខ្លាំងបើតាមការចុះផ្សាយរបស់សារព័ត៌មាន Bloomberg នៅក្នុងចំណោមគោលដៅទាំងនោះការផលិតទូរស័ព្ទ iPhone នៅប្រទេសឥណ្ឌាបានកើនឡើងទ្វេដងចាប់ពីឆ្នាំ2022ដោយឡើងដល់14,000លានដុល្លារកាលពីឆ្នាំមុនដែលស្មើនឹង 14% នៃទិន្នផល iPhone សរុបរបស់ក្រុមហ៊ុន Apple ទន្ទឹមនឹងផលិតកម្ម iPhone នៅទីក្រុង Zhengzhou នៅខេត្ត Henan ប្រទេសចិនជាទីដែលមានរោងចក្រ iPhone ធំជាងគេនៅទីនោះបានធ្លាក់ចុះជាង 60% ក្នុងត្រីមាសទី1ឆ្នាំនេះបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដោយធ្លាក់មកនៅត្រឹម6,600,000គ្រឿងនេះយោងតាមទិន្នន័យរបស់អាជ្ញាធរគយក្នុងតំបន់សិនជូព័ត៌មានអន្តរការប្រាក់នៅថៃអាចឡើងដល់ 11% នៅឆ្នាំក្រោយខណៈរដ្ឋាភិបាលនិងធនាគារកណ្ដាលថៃកំពុងខ្វែងគំនិតគ្នាអត្រាការប្រាក់នៅថៃត្រូវបានគេព្យាករថានឹងបង្កើនពី 8% នៅក្នុងឆ្នាំ2024ទៅ 11% នៅក្នុងឆ្នាំ2025ការដំឡើងអត្រាការប្រាក់នេះត្រូវបានគេសង្ស័យថាអាចជាប់ពាក់ព័ន្ធទៅនឹងកម្មវិធីចែកប្រាក់ជូនប្រជាពលរដ្ឋតាមគោលនយោបាយរបស់រដ្ឋាភិបាល
ដែលគណៈបកកណ្ដាលអំណាចបានសន្យាក្នុងអំឡុងឃោសនារោគសម្លេងឆ្នោតកាលពីពេលកន្លងទៅតែយ៉ាងណាការសម្រេចនេះនៅមិនទាន់ច្បាស់លាស់នៅឡើយទេខណៈដែលបញ្ហាកំពុងកើតមានឡើងរវាងនាយករដ្ឋមន្ត្រីនិងធនាគារកណ្ដាលថៃនេះយោងតាមការចុះផ្សាយដោយកាសែតបង្កប៉ុអត្រាការប្រាក់នៅក្នុងប្រទេសថៃត្រូវបានគេព្យាករណ៍ថានឹងឡើងដល់ 11% នៅឆ្នាំ2025ខាងមុខមានការកើនឡើង 3% បើធៀបនឹងអត្រាការប្រាក់នៅឆ្នាំនេះដែលមានត្រឹមតែ 8% តែប៉ុណ្ណោះការដំឡើងអត្រាការប្រាក់នេះអាចនឹងធ្វើឡើងប្រសិនបើរដ្ឋាភិបាលថៃនៅតែបន្តអនុវត្តកម្មវិធីចែកប្រាក់ក្រោមយន្តការដែលមានឈ្មោះថាកាបូបឌីជីថលដែលមានដែលគណៈបកកណ្ដាលអំណាចបានសន្យាកាលពីមុនការបោះឆ្នោតយោងតាមប្រភពពីក្រសួងហិរញ្ញវត្ថុដែលបានស្នើសុំមិនបញ្ចេញឈ្មោះបានឲ្យដឹងថាអត្រាការប្រាក់ 8% នៅពេលនេះគឺស្ថិតនៅក្នុងកម្រិតចំណាត់ថ្នាក់ A ដោយផ្អែកលើស្តង់ដាររបស់ទីភ្នាក់ងារវិតម្លៃអន្តរជាតិប៉ុន្តែប្រសិនបើអត្រាការប្រាក់ត្រូវបានដំឡើងដល់ 11% ដោយការរំពឹងទុកមែននោះវានឹងទាញទម្លាក់ចំណាត់ថ្នាក់អន្តរជាតិនៅក្នុងប្រទេសថៃប្រភពដដែលបាននិយាយទៀតថាកាលពីឆ្នាំ2019សមាមាត្រនៃអត្រាការប្រាក់ធៀបទៅនឹងប្រាក់ចំណូលរបស់រដ្ឋាភិបាលមានកម្រិតទាបត្រឹមតែ 6% តែប៉ុណ្ណោះដែលត្រូវបានគេសន្មតថាជាការគ្រប់គ្រងប្រកបដោយប្រសិទ្ធភាពនៃការចំណាយលើការខ្ចីប្រាក់ដោយការិយាល័យគ្រប់គ្រងបំណុលសាធារណៈការហាមឡើងនៃអត្រាការប្រាក់នេះគឺចាប់ផ្ដើមមានសម្ពាធនៅឆ្នាំ2020ដល់ឆ្នាំ2021នៅពេលដែលរដ្ឋាភិបាលបានប្រកាសនៅកញ្ចប់អន្តរជាតិដែលមានតម្លៃជិត41,000,000 ដុល្លារអាមេរិកដើម្បីកាត់បន្ថយផលប៉ះពាល់នៃការផ្ទុះឡើងនៃជំងឺ COVID-19 ហើយប្រសិនបើនៅឆ្នាំ2024និងឆ្នាំ2025រដ្ឋាភិបាលនៅតែបន្តចាយប្រាក់បន្ថែមទៀតពោលគឺតាមការសន្យារបស់គណៈបកកណ្ដាលអំណាចក្នុងការផ្ដល់ទៅពលរដ្ឋតាមកម្មវិធីកាបូបឌីជីថលនៅមុនការបោះឆ្នោតដែលមានតម្លៃជាង13,000,000 ដុល្លារបន្ថែមទៀតនោះអនុភាពថវិកានឹងបន្តកើតមានហើយអត្រាការប្រាក់នឹងឡើងដល់ 11% រហូតមកទល់នឹងពេលនេះរវាងនាយករដ្ឋមន្ត្រីនិងធនាគារកណ្ដាលថៃកំពុងតែមានបញ្ហាជំរងចម្រាស់នឹងគ្នាពាក់ព័ន្ធទៅនឹងការសម្រេចលើគោលនយោបាយអត្រាការប្រាក់ពាក់ព័ន្ធទៅនឹងបញ្ហានេះលោកស្រីផៃថងឋានស៊ីនវត្រាកូនស្រីពៅរបស់លោកថាក់ស៊ីនស៊ីនវត្រាប្រធានគណៈបកភឿថៃបានលើកឡើងថាឯករាជ្យភាពរបស់ធនាគារកណ្ដាលថៃកំពុងរារាំងដល់កិច្ចខិតខំប្រឹងប្រែងដើម្បីជំរុញសេដ្ឋកិច្ចនៅក្នុងប្រទេសថៃសម្រាប់លោកស្រីច្បាប់ដែលបានផ្ដល់សិទ្ធិឲ្យធនាគារកណ្ដាលថៃមានឯករាជ្យពីរដ្ឋាភិបាលគឺជាបញ្ហានិងជាឧបសគ្គនៅក្នុងការដោះស្រាយបញ្ហាសេដ្ឋកិច្ចនៅពេលនេះរដ្ឋាភិបាលកំពុងតែជំរុញឲ្យធនាគារកណ្ដាលថៃបញ្ចុះអត្រាការប្រាក់ប៉ុន្តែធនាគារកណ្ដាលហាក់ជំទាស់ថៃវៀតណាមនិងសង្ហបុរីស្ថិតក្នុងចំណោមគោលដៅទេសចរកំពូលទាំង10សម្រាប់ភ្ញៀវទេសចរចិនថៃសង្ហបុរីនិងវៀតណាមស្ថិតនៅក្នុងចំណោមប្រទេសគោលដៅទេសចរល្បីៗទាំង10ដែលបានទាក់ទាញភ្ញៀវទេសចរចិនបានច្រើនជាងគេក្នុងពេលឈប់សម្រាក5ថ្ងៃនៃទិវាពលកម្មអន្តរជាតិរបស់ប្រទេសចិនដែលទើបបិទបញ្ចប់កាលពីពេលថ្មីៗនេះ
នេះពីយោងតាមការចុះផ្សាយដោយសារព័ត៌មាន VN Express បើតាមទិន្នន័យស្តីអំពីការកក់ជើងហោះហើរនៅលើកម្មវិធី App របស់ចិនមួយបានបង្ហាញថាប្រទេសថៃគឺជាទិសដៅដ៏ពេញនិយមបំផុតសម្រាប់ជនជាតិចិនបន្ទាប់មកគឺប្រទេសជប៉ុនម៉ាឡេស៊ីកូរ៉េខាងត្បូងសិង្ហបុរីឥណ្ឌូនេស៊ីវៀតណាមសារ៉ាបរិកហ្វីលីពីននិងអូស្ត្រាលី Global Times បានរាយការណ៍ថាការកក់ជើងហោះហើរទៅកាន់ប្រទេសជប៉ុនបានកើនឡើងជាង 60% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2019ដោយធ្វើឲ្យជប៉ុនក្លាយជាគោលដៅមានកំណើនធំបំផុតនៅក្នុងចំណោមគោលដៅកំពូលទាំង10នេះចំណែកការកក់ជើងហោះហើរសម្រាប់ប្រទេសថៃនិងម៉ាឡេស៊ីវិញបានកើនឡើងជាង 30% និងកើនឡើងទ្វេដងសម្រាប់ប្រទេសសិង្ហបុរីទន្ទឹមនឹងនេះទិន្នន័យពីកម្មវិធីអនឡាញ Sea Trip បានបង្ហាញថាប្រទេសវៀតណាមបានស្ថិតក្នុងបញ្ជីនៃគោលដៅវិសមកាលដ៏ពេញនិយមបំផុតសម្រាប់ភ្ញៀវទេសចរចិននៅក្នុងរយៈពេលឈប់សម្រាកនេះដែរជាក់ស្ដែងប្រទេសនេះបានទទួលភ្ញៀវទេសចរចិនបានជាង1,200,000នាក់តាំងពីដើមឆ្នាំរហូតមកទល់នឹងពេលនេះដោយកើនឡើងជិត 60% បើធៀបនឹងតួលេខសរុបកាលពីឆ្នាំមុនរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុជប៉ុនលោកស៊ុននីឈីស៊ីស៊ូគីបានលើកឡើងក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់ធនាគារអភិវឌ្ឍន៍អាស៊ី ADB ដែលធ្វើឡើងកាលពីចុងសប្តាហ៍កន្លងទៅនៅទីក្រុងត្បៃលីស៊ីប្រទេសអូស្ទ្រីថាភាពងាយរងគ្រោះដោយសារបំណុលនៅតែមានស្ថានភាពធ្ងន់ធ្ងរនៅក្នុងបណ្ដាប្រទេសដែលមានប្រាក់ចំណូលមធ្យមក៏ដូចជាប្រទេសដែលមានប្រាក់ចំណូលទាបមួយចំនួនកាលពីថ្ងៃសុក្រសប្តាហ៍មុនលោកស៊ុននីឈីស៊ីស៊ូគីបានពិភាក្សាអំពីនិរន្តរភាពបំណុលជាមួយក្រុមរដ្ឋមន្ត្រីហិរញ្ញវត្ថុដែលមកពីបណ្ដាប្រទេសដែនកោះប៉ាស៊ីហ្វិកនៅក្នុងថ្ងៃដដែលនោះធនាគារ ADB បានយល់ស្របជាមួយបណ្ដាម្ចាស់ជំនួយក្នុងការបំពេញបន្ថែមនៅមូលនិធិដែលគ្រប់គ្រងដល់គម្រោងនានារបស់បណ្ដាប្រទេសជាសមាជិកដូចជាការកសាងហេដ្ឋារចនាសម្ព័ន្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុជាដើមសូមបញ្ជាក់ថាប្រទេសជប៉ុនគឺជាអ្នកផ្ដល់វិភាគទានធំបំផុតដល់មូលនិធិទាំងនោះមូលនិធិរូបិយវត្ថុអន្តរជាតិ IMF បានព្យាករថាបំណុលសាធារណៈរបស់បណ្ដាប្រទេសដែលមានសេដ្ឋកិច្ចរីកចម្រើនឆាប់រហ័សនិងដែលមានប្រាក់ចំណូលមធ្យមនៅអាស៊ីនឹងកើនឡើងដល់ទៅ 82.4% នៃផលិតផលក្នុងស្រុកសរុបរបស់ពួកគេក្នុងឆ្នាំ2024នេះដោយកើនឡើង 3% បើធៀបនឹងឆ្នាំមុនតួលេខនោះគឺខ្ពស់ជាងឆ្ងាយណាស់បើធៀបនឹងតួលេខ 36.2% សម្រាប់បណ្ដាប្រទេសដែលមានស្ថានភាពស្រដៀងគ្នានៅអឺរ៉ុបនិង 68.5% នៅអាមេរិកឡាទីនអនុបាទបំណុលធៀបនឹង GDP នៃបណ្ដាប្រទេសមានចំណូលទាបនៅអាស៊ីត្រូវបានព្យាករថានឹងកើនឡើងមួយពិន្ទុឈានដល់ 44.6% យោងតាមធនាគារ ADB បានឲ្យដឹងថាកាលពីឆ្នាំមុន 70% នៃបណ្ដាប្រទេសនៅអាស៊ីប៉ាស៊ីហ្វិកបានជួបប្រទះនូវអោនភាពសារពើពន្ធកាលពីខែកុម្ភៈដើមឆ្នាំនេះមូលនិធិ IMF បានវាយតម្លៃប្រទេសចំនួន9ក្នុងចំណោមប្រទេសដែលមានចំណូលទាបចំនួន69ដែលកំពុងធ្លាក់ចូលក្នុងវិបត្តិបំណុលបរទេសខណៈដែល25ប្រទេសផ្សេងទៀតត្រូវបានគេចាត់ទុកថាមានហានិភ័យខ្ពស់នៃវិបត្តិបំណុលបរទេសប្រទេសឡាវស្ថិតក្នុងចំណោមប្រទេសដែលធ្លាក់ចូលក្នុងវិបត្តិបំណុលខណៈដែលប្រទេសម៉ាឌីវប៉ាពួញូគីណេគិរីបតីនិងប្រទេសដែនកោះម៉ាសាល់ត្រូវបានចាត់ថ្នាក់ជាប្រទេសដែលមានហានិភ័យខ្ពស់បំណុលសាធារណៈរបស់ប្រទេសឡាវបានកើនលើស 120% នៃផលិតផលក្នុងស្រុកសរុបក្នុងឆ្នាំ2023យោងតាមធនាគារពិភពលោក World Bank បង្ហាញថាពាក់កណ្ដាលនៃបំណុលបរទេសរបស់ប្រទេសឡាវគឺជំពាក់ប្រទេសចិនអ្នកសង្កេតការណ៍ខ្លះនិយាយថាតួលេខបំណុលជាក់ស្ដែងគឺខ្ពស់ជាងនេះឆ្ងាយណាស់ប្រសិនបើរាប់បញ្ចូលបំណុលសាធារណៈដែលត្រូវបានលាក់បាំងប្រទេសចិនត្រូវបានរាយការណ៍ថាកំពុងផ្ដល់ការអនុគ្រោះបំណុលក្រៅផ្លូវការ
្រី Geeta Gopinath អនុប្រធានទី1នៃស្ថាប័នមូលនិធិរូបិយវត្ថុអន្តរជាតិបានលើកឡើងថាដោយសារបច្ចុប្បន្នពិភពលោកត្រូវបានបែងចែកជាប្លុកធំធំចំនួន3រួមមានប្លុកគ្រប់គ្រងសហរដ្ឋអាមេរិកដែលជាមហាអំណាចទី1របស់ពិភពលោកទាំងផ្នែកសេដ្ឋកិច្ចនិងយោធាប្លុកគ្រប់គ្រងមហាយាចិនដែលមានសេដ្ឋកិច្ចធំបំផុតទី2របស់ពិភពលោកនិងប្លុកប្រទេសមិនចូលបក្សសម្ព័ន្ធវាបានធ្វើឲ្យពិភពលោកងាកចេញពីការធ្វើសមាហរណកម្មសេដ្ឋកិច្ចនិងឃ្លាតកាន់តែឆ្ងាយពីវិធានការសកលដែលតម្រូវឲ្យពិភពលោករួបរមសាមគ្គីគ្នាជាធ្លុងមួយលោកស្រី Geeta Gopinath អនុប្រធានទី1នៃស្ថាប័ន IMF ដែលជារឿយៗបានដឹកនាំការធ្វើសវនកម្មប្រចាំឆ្នាំលើប្រព័ន្ធហិរញ្ញវត្ថុរបស់ប្រទេសចិនបានលើកឡើងបែបនេះអំឡុងលោកស្រីបានថ្លែងសន្ទរកថានៅសាកលវិទ្យាល័យ Stanford សហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារទី7ខែឧសភាកន្លងទៅថ្មីៗនេះការលើកឡើងបែបនេះរបស់លោកស្រីធ្វើឡើងស្របពេលដែលភាពមិនប្រកបប្រជាផ្នែកភូមិសាស្ត្រនយោបាយបន្តកើនឡើងលើបញ្ហាប្រឈមមួយចំនួនជាពិសេសការប្រជែងគ្នាកាន់តែខ្លាំងក្លារវាងសហរដ្ឋអាមេរិកនិងមហាយាចិនព្រមទាំងវិបត្តិសង្គ្រាមនៅអ៊ុយក្រែនលោកស្រីបានគូបញ្ជាក់ថាទោះជាការបែកបាក់ផ្នែកសេដ្ឋកិច្ចបច្ចុប្បន្នមិនធ្ងន់ធ្ងរដូចក្នុងសម័យសង្គ្រាមត្រជាក់យ៉ាងណាក្តីក៏ទំហំនៃការខាតបង់គឺធំធេងជាងឆ្ងាយណាស់ដោយសារតែកំណើននៃការពឹងផ្អែកលើពាណិជ្ជកម្មពិភពលោកស្របពេលដែលការធ្វើពាណិជ្ជកម្មនិងទំនាក់ទំនងជាទូទៅរវាងសហរដ្ឋអាមេរិកនិងមហាយាចិនកាន់តែអាក្រក់ទៅអាក្រក់ទៅការនាំចូលរបស់ចិនទៅកាន់សហរដ្ឋអាមេរិកបានធ្លាក់ចុះ 8% ចន្លោះឆ្នាំ2017ដល់ឆ្នាំ2023រីឯការនាំចេញរបស់សហរដ្ឋអាមេរិកទៅកាន់ប្រទេសចិនបានធ្លាក់ចុះប្រមាណ 4% អំឡុងពេលដូចគ្នានេះដែរលោកស្រីបានបន្ថែមទៀតថាពាណិជ្ជកម្មរវាងប្លុកប្រទេសដែលគ្រប់គ្រងសហរដ្ឋអាមេរិកនិងប្លុកប្រទេសដែលគ្រប់គ្រងមហាយាចិនក៏រងផលប៉ះពាល់ជាអវិជ្ជមានផងដែរក្រុមអ្នកជំនាញសេដ្ឋកិច្ចពិភពលោកក៏សង្កេតឃើញនិន្នាការស្រដៀងគ្នានេះដែរបន្ទាប់ពីរុស្ស៊ីបានបញ្ឆេះភ្លើងសង្គ្រាមចូលឈ្លានពានប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ដោយធ្វើឲ្យពាណិជ្ជកម្មនិងការវិនិយោគរវាងប្លុកប្រទេសទាំងនេះធ្លាក់ចុះយ៉ាងខ្លាំងដូចគ្នាលោកស្រី Geeta Gopinath អនុប្រធានទី1របស់ IMF រូបនេះបានស្នើឲ្យប្រទេសមហាអំណាចទាំងពីរចាប់ផ្ដើមកិច្ចសន្ទនាប្រកបដោយផ្លែផ្កានិងជៀសវាងស្ថានភាពអាក្រក់បំផុតដែលជាលទ្ធផលនឹងធ្វើឲ្យប៉ះពាល់ខ្លាំងដល់បណ្ដាប្រទេសដែលមានចំណូលទាប